រឿងស្ត្រីចាស់នៅក្នុងផ្ទះកាលពីប្រមាណឆ្នាំកន្លងទៅស្ត្រីវ័យចំណាស់ម្នាក់បានស្លាប់នៅក្នុងផ្ទះរបស់គាត់ចាប់តាំងពីពេលនោះមកមានមនុស្សជាច្រើនបានអាងថាឃើញខ្មោចគាត់នៅវិលវល់នៅក្នុងផ្ទះនេះយប់មួយសង្សារថ្មីថ្មងមួយគូបានទៅស្វែងរកផ្ទះនោះដើម្បីដឹងថាតើពាក្យចចាមអារ៉ាមនេះគឺជាការពិតឬយ៉ាងណាបងប្រកាសអត់ថាគាត់នឹងចេញមកនៅយប់នេះស្រីវ័យក្មេងនេះសួរដោយបារម្ភបងមិនប្រកាសថាយើងនឹងឃើញឬអត់ទេបរោះម្នាក់នេះតបកុំខ្លាចវាគ្រាន់តែជាពាក្យចចាមអារ៉ាមតើគូសង្សារនោះក៏បានរុញឲ្យទ្វារមុខចំហនឹងឈានជើងចូលខាងក្នុងពួកគេបានដើរនៅក្នុងផ្ទះនិងបិទទ្វារនៅពីក្រោយពួកគេជាមួយនឹងការបន្លឺឡើងអូនពិតជាខ្លាចខ្លាំងណាស់យើងគួរតែចាកចេញពីទីនេះស្រីនោះស្រែកបរិសម្នាក់ជាសង្សារងាកមុខមករកនាងយឺតយឺតហើយជាមួយនឹងការញញឹមដ៏ស្រទន់គាត់បាននិយាយថាអូនឯងចង់ទៅណាអូនមិនបានជួបម្ដាយរបស់បងនៅឡើយទេការពិតខ្មោចលោកយាយចាស់នោះបានចូលក្នុងខ្លួនបរិសជាសង្សារហើយក៏ខាត់ឲ្យខាងស្រីគុំទៅណាសូមអរគុណក្នុងការទស្សនាជួបគ្នាវីដេអូក្រោយៗទៀត